សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃ បាទសូមគោរពនិងជម្រាបសួរដល់ពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel ព័ត៌មានតារាខណៈពេលនេះខ្ញុំបាទសូមនាំអារម្មណ៍ពុកម៉ែបងប្អូនមកតាមដាននូវព័ត៌មានមួយចំនួនដែលព័ត៌មានទី1នេះក្រោមចំណងជើងថាតើវណ្ណដាគឺជាអ្វីនៅស្រុកថៃតាមកេននី Facebook មួយដែលមានឈ្មោះថាច័ន្ទរស្មីអាលីសវណ្ណបានរៀបរាប់យ៉ាងដូចនេះថានៅស្រុកថៃវណ្ណដាបានធ្វើជនជាតិថៃផ្លាស់ប្ដូរផ្នត់គំនិតចាស់គំរិលអំពីជនជាតិខ្មែរវណ្ណដាបានបង្កើតរូបភាពវិជ្ជមានបង្ក្រាបគំនិតអវិជ្ជមានអំពីជនជាតិខ្មែរក្នុងសង្គមថៃការផ្លាស់ប្ដូរនេះបានផ្ដល់នូវគុណប្រយោជន៍នឹងជួយដល់បងប្អូនខ្មែរពលករដែលកំពុងតែរស់នៅនិងធ្វើការនៅប្រទេសថៃក្នុងនោះបងប្អូនដែលស្វែងរកក្តីសង្ឃឹមថ្មីក្នុងទឹកដីមួយដែលសង្គមគេមាក់ងាយដោយផ្ទាល់លើសពីនេះថៃដើមកំណើតខ្មែរខ្មែរលើខ្មែរសូរិនខ្មែរបរិរមស្រីស្រះកេតកាន់តែមានមោទនភាពជាខ្មែរដែលពីមុនមកអត្តសញ្ញាណនេះត្រូវបានគេមាក់ងាយបន្ទាបបន្ថោកដោយប្រព័ន្ធសង្គមថៃនៅថៃគុណតម្លៃរបស់វណ្ណដាដែលសាងគឺមានអត្ថន័យជ្រាលជ្រៅវណ្ណដាជានិមិត្តរូបនៃភាពតស៊ូអំណត់ឆ្លៀសវៃថ្លៃថ្នូរថៃប្រៀបធៀបតារារ៉េបស្រុកថៃពូកែមានសមត្ថភាពច្នៃប្រឌិតខ្ពស់អាចបង្កើតអត្តសញ្ញាណដោយឯកលក្ខណៈរបស់ខ្លួនមិនមែនជាការចម្លងរបស់គេមកជារបស់ខ្មែរជាពិសេសគឺការយករបស់ចាស់មកច្នៃជារបស់ថ្មីទំនើបនិងការគោរពដឹងគុណលើកតម្កើងគ្រូបាអាចារ្យក្នុងនាមជាតារារ៉េបបាទនេះគឺជាការរៀបរាប់មួយចេញពីកណនី Facebook ដែលមានឈ្មោះថាច័ន្ទរស្មីអាលីសវណ្ណដែលបញ្ជាក់យ៉ាងច្បាស់ច្បាស់ថាវណ្ណដានៅក្នុងប្រទេសថៃគឺជាអ្នកដែលផ្លាស់ប្ដូរផ្នត់គំនិតចាស់គំរិលរបស់ថៃដែលធ្លាប់តែមាក់ងាយខ្មែរនៅពេលនេះពួកគេចាប់ផ្ដើមស្គាល់អំពីតម្លៃរបស់ខ្មែរស្គាល់អំពីភាពឆ្លៀសវៃនៃតារាចម្រៀងមួយរូបដែលអាចកែប្រែនៅជោគវាសនាក៏ដូចជាធ្វើឲ្យប្រជាពលរដ្ឋខ្មែរដែលរស់នៅធ្វើជាពលករក្នុងប្រទេសថៃទទួលបានការស្វាគមន៍ពីប្រជាពលរដ្ឋថៃវិញហើយបាទដូច្នេះសម្រាប់ព័ត៌មានទី1ខ្ញុំបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះនឹងនាំអារម្មណ៍បងប្អូនទៅកាន់ព័ត៌មានបន្តបាទសូមបន្តមកកាន់ព័ត៌មានទី2ក្រុមអត្ថបទដែលមានចំណងជើងថាពេជ្រសភាបាត់បញ្ចប់ពាក្យចចាមអារាមពេជ្រសភាត្រូវបានបរោះសម្បល់ខ្មៅស្រអែមខ្ពស់ស្រឡះម្នាក់ដែលតែងតែកាន់ចង្កូតរថយន្តឲ្យរូបនាងជាប្រចាំរហូតត្រូវគេសង្ស័យថាពួកគេគឺជាគូស្នេហ៍នឹងគ្នាទៅហើយនោះទោះបីជាសភាថាបរោះនោះជាក្មួយរបស់នាងយ៉ាងណាតែគ្មានអ្នកណាជឿនោះទេនៅពេលនេះអ្វីៗត្រូវបានលាតត្រដាងច្បាស់ព្រោះតែប្រុសដែលប្រៀបបានជាអង្គរៈបេះដូងរបស់សភានឹងមានឈ្មោះថាសុនប៊ុនចែមបានដឹកដៃនារីម្នាក់ដែលមានឈ្មោះថាលាត់រដ្ឋាចូលរោងការនៅថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2022ដែលពិធីនោះធ្វើនៅផ្ទះរបស់តារាចម្រៀងហងមាសរូបនេះតែម្ដងនៅសង្កាត់បឹងទំពុនខណ្ឌមានជ័យរាជធានីភ្នំពេញតាមរយៈការចូលរោងការរបស់លោកប៊ុនចែមនោះគេជឿជាក់ថាសភានឹងស្រាលខ្លួនលែងត្រូវបានគេម៉ៃថាបរិសម្ភ័ណ្ឌនេះជាសង្សារថ្មីរបស់នាងទៀតហើយ
ពេជ្រសភាបានប្រាប់យ៉ាងខ្លីតាមរយៈទូរស័ព្ទថាមង្គលការរបស់ក្មួយនាងទាំងពីរគឺពិតជាធ្វើនៅផ្ទះរបស់នាងមែនព្រោះតែនៅថ្ងៃទី3ខែ11នេះអាគារនៃរោងការជាច្រើនត្រូវបានគេជួលកក់សឹងតែអស់ព្រោះជាថ្ងៃល្អដែលគេការច្រើនទើបរូបនាងសម្រេចចិត្តថាឲ្យពួកគេរៀបចំធ្វើនៅផ្ទះរបស់នាងក៏ស្រួលដែរម្យ៉ាងផ្ទះរបស់បងស្រីរបស់នាងក៏នៅជិតនោះប៉ុន្តែសភាថាដោយសារតែកម្មវិធីនោះជាពិធីរបស់ក្មួយនាងហេតុនេះហើយរូបនាងមិនបានអញ្ជើញតារាច្រើនចូលរួមនោះទេគឺមានតែអ្នកចិត្តដិតនិងបងប្អូនទាំងសងខាងខណៈដែលការត្រៀមចំណាយប្រាក់អស់ប៉ុន្មានរូបនាងមិនបានបង្ហើបមុនឡើយឆ្លើយតបចំពោះសំណួរថាតើក្រោយពេលមង្គលការរបស់ក្មួយទាំងពីររួចដល់វេនរបស់នាងម្ដងហើយមែនទេនោះសុភាថាអ្វីៗបានមើលឃើញនៅពេលខាងមុខជាក់ជាមិនខានព្រោះរូបនាងមិនចូលចិត្តប្រកាសមុនឡើយនាងថាការងារសិល្បៈរបស់នាងកាន់តែមមាញឹកខ្លាំងពីក្រោយភាពស្ងប់ស្ងាត់ COVID-19 មកម្លេះហើយនៅថ្ងៃបុណ្យអុំទូកខាងមុខនេះនាងត្រៀមចេញច្រៀងសម្ដែងជាច្រើនឆាកទាំងនៅទីក្រុងនិងខេត្តទោះបីជារដ្ឋាភិបាលមិនបានប្រពៃពិធីនោះដូចជាឆ្នាំមុនក្តីប៉ុន្តែខនសឺតទាំងឡាយនៅតែដំណើរការដដែលពេជ្រសភាឈរជើងរឹងមាំក្នុងអាជីពសិល្បៈរយៈពេលជាង17ឆ្នាំមកហើយដែលនៅពេលកន្លងមករូបនាងក៏ធ្លាប់បង្ហើបថាបានផ្គត់ផ្គង់ដល់ការសិក្សាដល់ក្មួយនាងមួយចំនួនដែលមកពីខេត្តផងដែរគេជឿថាពិធីមង្គលការរបស់លោកប៊ុនចែមនឹងត្រូវបានសភារាប់រងមួយផ្នែកធំក្នុងការចាយវាយថវិកាដែរបើទោះបីជានាងមិនបានចេញមុខអះអាងជាសាធារណៈក្តីប៉ុន្តែតារាវ័យ39ឆ្នាំរូបនេះត្រូវបានគេមើលឃើញថាមានជីវភាពធូរធារខ្លាំងនៅប្រមាណឆ្នាំចុងក្រោយនេះហើយរូបនាងតែងតែគាំទ្រនិងសរសើរចំពោះតារារួមអាជីពដែលចេះជួយដល់គ្រួសារនិងបងប្អូននៅពេលដែលពួកគេឡើងល្បីឈ្មោះហើយរកលុយបានច្រើននោះដែរក្នុងនោះមានទាំងងួនចាន់ដេវីតផងបើតាមព័ត៌មានពីតារាដែលចិត្តដិតបានបង្ហើបឲ្យដឹងថាសោភាអាចនឹងគិតគូររៀបការខ្លួនឯងនៅពេលដ៏ខ្លីខាងមុខនេះព្រោះពេលនេះរូបនាងចូលដល់វ័យត្រូវមានគ្រួសារនិងយកកូនបន្តពូជហើយក្រោយសោភាប្រើជីវិតពេលម៉ាយអស់រយៈពេល6ឆ្នាំប៉ុន្តែបរិះណាជាអនាគតស្វាមីរបស់សោភានៅតែជាសំណួរដែលគ្មានចម្លើយដដែលព្រោះក្រោយរូបនាងចែកផ្លូវជាមួយនឹងលោកឆឹមសក្តាកាលពីចុងឆ្នាំ2021មកអ្នកចម្រៀងរូបនេះមិនដែលហ៊ានបណ្ដាគូស្នេហ៍ថ្មីជាសាធារណៈម្ដងណាឡើយបើទោះបីជារូបនាងធ្លាប់កៀកកាយបរោះរូបសង្ហាម្នាក់នៅសៀមរាបនៅថ្ងៃបុណ្យឆ្លងឆ្នាំសកល2021ឈានចូលឆ្នាំ2022ក្តីតែអត្តសញ្ញាណបរោះនោះថាជាអ្នកណានៅតែត្រូវបានបិទចិត្តឈឹងអស់រយៈពេល10ខែមកហើយពេជ្រសភាធ្លាប់តាំងចិត្តថាបើគ្មានគូសង្សារដូចគេការរស់នៅជួបជុំគ្រួសាររបស់នាងចាត់ទុកថាជាក្តីសុខដែលសំខាន់ជាងអ្វីៗទាំងអស់នាងថាជីវិតជាស្ត្រីមេម៉ាយពោពេញទៅដោយសិទ្ធិសេរីភាពពេញទំហឹងគ្មានអណាហួងហែងហើយរូបនាងថែមទាំងធ្លាប់ចាត់ទុកតារាស្ត្រីមេម៉ាយមួយចំនួនដែលរឹងមាំថាជាធីមរបស់នាងទៀតផងក្នុងនោះមានដូចជាសុកសមាវតីជាដើមប៉ុន្តែគេជឿថាសភានៅតែមិនអាចគិតផុតអំពីមានជីវិតគូ
នាពេលឆាប់ឆាប់ខាងមុខនេះនោះទេមហាជនរងចាំអត់មើលថាតើពេជ្រសភានឹងរៀបការប្តីនៅចុងឆ្នាំ2022ឬដើមឆ្នាំ2023ហើយបរិសុទ្ធនោះជាអ្នកណាបន្តនេះគឺជាការស្រាយមន្ទិលសង្ស័យពីសំណាក់មហាជនដែលតែងតែឆ្ងល់ថាតើបរិសុទ្ធសម្បល់ខ្មៅដែលមានឈ្មោះថាជែមនោះជាសង្សាររបស់ពេជ្រសភាឬក៏យ៉ាងណាពេលនេះបានជ្រាបច្បាស់ហើយគឺជាក្មួយរបស់នាងហើយនឹងរៀបការនៅថ្ងៃទី3ខែវិច្ឆិកាខាងមុខនេះបាទសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសម្រាប់ព័ត៌មានទី2សូមអរគុណរាល់ការតាមដាននិងការចុច Subscribe និងចុងក្រោយជូនពរដល់ពុកម៉ែបងប្អូនជួបតែសុខសុវត្ថិភាពគ្រប់ពេលវេលានិងទីកន្លែង។